ដោយមានការណីគ្រោះថ្នាក់ចរាចរណ៍នៅថ្ងៃទី5ខែសីហាឆ្នាំ2021វិលៀមម៉ោង14:00នាទីនៅត្រង់ចំណុចផ្លូវក្រាលគ្រោះក្រហមភូមិដាក់ផ្កាឃុំតាយ៉ែកស្រុកសូត្រនិគមខេត្តសៀមរាបបង្កដោយរថយន្តម៉ាក់តូយ៉ូតាPickup ពណ៌សពាក់ស្លាកលេខសៀមរាប PC0403 ផលិតឆ្នាំ1999រកកៅសិបបើកបរដោយឈ្មោះណាំងសេតភេទប្រុសអាយុ43ឆ្នាំរស់នៅភូមិរើឃុំរើស្រុកពួកខេត្តសៀមរាបតាមប្រភពព័ត៌មានបានឥដឹងថារថយន្តត្រូវបាន